ធានាជូនបងធានាគុណភាពធានាតម្លៃធានាជូនការលើការប្រើប្រាស់ធានាជូន2ខែនិងអឺមានបានធានាជូនទៀតណាបងបង ស្អីបង នេះធ្វើតេស្តឲ្យភ្ញៀវដាក់ម្ដង2ហ្មងបានតចិត្តបើកុងតាក់បើកម្រិតវាត្រឹមលេខ3ហ៎បាទណាចាំបន្តិចនោះមើលចុងចុងតយោបាញ់ផ្សេងឡើងចេញហើយ នេះសម្រាប់ក្បាលស៊ីនវាក្បាលស្រួចផ្សែងប៉ុណ្ណឹងកុំបងបងកុំគិតថាអូផ្សែងតិចអីបើយើងដូរតាមក្បាលក្បាលវាមានរហូតដល់14ក្បាលបាទក្បាលដូរមានប្រភេទក្បាលមានច្រាស់នោះគឺបាញ់ផ្សែងខ្លាំងហើយកម្រិតខ្ញុំមូលអត់តាន់អស់តែមូលបានត្រឹមលេខ3ឯងបាទចង់បានកម្ដៅក្ដៅខ្លាំងកម្ដៅតិចផ្សែងខ្លាំងផ្សែងតិចយើងសេរីបានបាទអរគុណច្រើនបងបងបានជួយកំង